លាតថ្លែងចែងចរចាពីអ្នកចម្រៀងឈ្មោះរចនាកំព្រីកំព្រីឥតមេបាម្ដាយធំរក្សាដល់ពេញវ័យអើយអោអ្នកម្ដាយថ្វីបើសពថ្ងៃនេះលោកអ៊ំមានចិត្តករណាខំរក្សាកូនយ៉ាងល្អល្អិតយ៉ាងណាក៏ដោយក៏អារម្មណ៍របស់កូននៅតែមមីចំពោះអ្នកមានគុណជានិច្ចកូនគិតថាបើសិនជាអ្នកម្ដាយនៅរស់រានមានជីវិតវិញប្រហែលជាកូនហ៊ានទម្លាយរឿងអាកំបាំងនេះឲ្យអ្នកម្ដាយជួយដោះស្រាយកូនមិនខានតើអាចសន្សំបានទេបើស្នេហាខ្ញុំប្រវាអោបលំយ៉ាងនេះអ្នកមានគុណនឹងគួរណាអ្នកម៉ែមានអាយុនៅយ៉ាងនេះរចនាអឺរចនាអូរចនាអឺអូអូអ៊ំហៅខ្ញុំហាញ់តាអឺរចនាចាខ្ញុំទៅហើយលោកអ៊ំអើអូណែអង្គុយចុះមកក្មួយអឺចាចាណែក្មួយអាអូយក្មួយឯងឥឡូវណែណែមកចិត្តអ៊ំចាក្មួយឯងច្រៀងអាដេញណែបត់សัตว์មហោរីឲ្យអ៊ំស្ដាប់បន្តិចមកមើលអ៊ំចូលចិត្តស្ដាប់សំឡេងក្មួយឯងដល់ហើយក្មួយណែក្មួយអាពីម្សិលមិញអ៊ំស្ដាប់ម្ដងហ្នឹងរួចទៅហើយតែនៅតែមិនទាន់អស់ចិត្តទៀតច្រៀងទៅក្មួយអៀនខ្មាក់ច្រៀងទៅអ៊ំចាំស្ដាប់ណែច្រៀងទៅចាអាអង្គុយមកអោសันមហោរីមហោរីយំស៊ីផ្លែជ្រៃអើយអោសันមហោរីមហោរីយំស៊ីផ្លែជ្រៃធ្វើបុណ្យណាចងដៃអោយជ្រៃអើយផ្លែទៀតអើយធ្វើបុណ្យអើយចងដៃអោយជ្រៃអើយផ្លែទៀតអើអូយបរោះណាស់បរោះណាស់ក្មួយបរោះណាស់ក្មួយលោកអ៊ំបញ្ចូលតែគោឯងត្មងទេអ្នកភូមិក៏គេទៅសើដូចតែអ៊ំអញ្ចឹងដែរតើណែធ្វើម៉េចទេលោកអ៊ំមុខរបររបស់ខ្ញុំតែប៉ុណ្ណឹងទៅហើយអើឮលបងយាននិយាយថាក្មួយឯងនឹងក្លាយទៅជាអ្នកចម្រៀងឯងជាមិនខានទេណាក្មួយហើយអ៊ំឯណែសប្បាយចិត្តណាអ៊ំថាសប្បាយនោះសប្បាយអ៊ំជួយត្រេកអរឯងនឹងណាក្មួយចាខ្ញុំក៏មានបំណងចង់បានកិត្តិនាមនេះដែរណាលោកអ៊ំអើឯអ៊ំក៏ជួយណែណែណែបន់សូមឲ្យតែក្មួយស្រីនឹងអ៊ំហ្នឹងបានសម្រេចដូចបំណងទៅចុះណាក្មួយណាសាធុសាធុលោកអ៊ំ អីឈប់ស្លេះត្រឹមនេះមិនចរចាថ្លែងពីកំឡោះឈ្មោះមេតាក៏សឹងកំព្រាឥតមេបាម្ដាយធំរក្សាដូចទឹកគ្នាមេតាអឺមេតាអឺបាទមេតាបាទអើណែមកនេះមើលមកជួយណែដោតមកជុលឲ្យអ៊ំបន្តិចណាធុញដល់ហើយធំល្ងាចនេះខ្ញុំត្រូវទៅលេងភ្លេងផងម៉េចពឹងឯងបន្តិចហ្នឹងមិនបានទេហ៎ដើរលអ៊ូលទាំអីហ្នឹងហ៎ណារអ៊ូធំខ្ញុំច្រៀងលេងតើអូអញ្ចឹងឯងច្រៀងទេហ៎ណែអ៊ំលឺសូដូចជាលអ៊ូអញ្ចឹងណាបាទមែនហ្នឹងមកពីខ្ញុំច្រៀងខ្សឹបខ្សឹបបានជាលឺសូរអ៊ូណាធំមើលធំហ៎អូយឯងសើចអីហ្នឹងបើមើលគូតមកជុលមិនឃើញទេមិនក៏ធំមិនដាក់វាឲ្យចិត្តបន្តិចមករួចបើកភ្នែកធំធំដាក់វាទៅអូមិនក៏ខំធ្វើភ្នែកតូចតូចសម្លឹងពីចម្ងាយអញ្ចឹងធ្វើអីធំអើកុំអាលសើចធំណាចាំមើលតែឯងចាស់ទៅហ្នឹងប្រយ័ត្នកែងពៀវាឆ្លងណាអូចូលឡើងតើនេះទំមតែចូលហ្នឹងបែកញើជោគខ្នងត្មងអូរួចខ្លួនហើយខ្ញុំខ្ញុំទៅវិញសិនហើយធំណែឈប់សិនកុំអាលទៅណាក្មួយមានការអីទៀតទៅធំអើធំចង់និយាយការជាមួយឯងតិចណាកុំអាលទៅណាមេតាជុំសិនកុំអាលទៅណាមេតាជុំសិនប្រយ័ត្នហើយធំកិនតិចថាធំកាចយ៉ាប់ណាយធំកិនតិចថាធំកាចមានរឿងហើយអីធំខ្ញុំពិតមិនខ្លាចមានរឿងហើយអីមិនខ្លាចអូអញ្ចឹងរាល់ថ្ងៃហ្នឹងឯងអត់ខ្លាចធំទេកាញ់ស្លូតដូចម៉ែខ្ញុំម៉ែឯងណាកាញ់ស្លូតដូចម៉ែខ្ញុំអង្គុយឯងចង់មកចាំស្ដាប់ពីងធំអង្គុយឯងចង់មកចាំស្ដាប់ពីងធំព្រោះមានណាយក្រមុំគេពេញចិត្តឯងព្រោះមានណាយក្រមុំគេពេញចិត្តឯងអ្នកណាគេធំម៉េចឯងរាល់ថ្ងៃហ្នឹងអត់ដឹងខ្លួនទេហ៎បាទអត់ដឹងរាល់ថ្ងៃហ្នឹងមានគេពេញចិត្តនឹងឯងណាអើអ៊ំប្រាប់ឯងទៅចុះម្ដាយនាងណែចង់លើកនាងហ្នឹងឲ្យឯងណាម៉េចឯងព្រមទេអូធំចូលចិត្តចំអន់ខ្ញុំណាណែណែនាងនោះឈ្មោះអីទៅធំឯងច្បាស់ជាស្គាល់នាងមិនខានទេមើលឯងនឹកមើលមើលនាងណាពីម្សិលមួយថ្ងៃយកបបរត្នោតយកមកឲ្យឯងនោះអូងាប់ហើយមុខមើលតកែណាម៉ាខ្ញុំមិនយកទេធំអើយណែស្ដាប់អ៊ំណាណែគេថាអាក្រក់អាក្រក់ចុះឲ្យតែល្អរួចចុះក្រក្រចុះឲ្យតែមានឯងចង់បានគេរូបស្អាតក្រែងគេមិនថ្នាក់ថ្នមឯងណាអាណិតខ្ញុំទៅធំអើយអាណិតខ្ញុំទៅបើនាងណាមុខមាត់ប្រហែលប្រហែលខ្ញុំធំទុកខ្ញុំឲ្យគេចុះឯងនេះប្លែកសម្បើមណាស់ណោះខូចដូចតែឪឯងពីក្មេងអញ្ចឹងណាហើយកុំភ័យអីអ៊ំថាលេងទេណាចាំអ៊ំជួយរកប្រពន្ធឲ្យឯងឲ្យស្អាតស្អាតណាបាទអេអេកាលហើយកាលនោះណានាងនាតចោចេញជួបសង្សារក្បត់នឹកម្ដាយធំខំរក្សាលបលួចស្នេហាតាមដងព្រៃមិនក៏អូនរចនាក្រមុំម៉ែចាំយូរដល់ហើយវិញក៏មានការអីនៅផ្ទះទេឯងអោសែនរលឹកនឹកសង្សារនឹកសង្សារអូននៅទីណាបងអមកហើយ ណាអូនមកហើយ បិទស្មោះអត់ អូយសប្បាយចិត្ត លៀងលៀងកុំចង់អៀតចង់អល់ចិត្ត គ្រាន់តែដឹកដើមមកដល់ព្រៀងហ្មងណែអូនរចនាបងបងនឹកអូនណាអូនដឹងទេពេលវេលារងចាំយូរណាស់ណាអូន បងឯងនេះនិយាយណារងចាំសង្សារទោះយូរឆាប់យ៉ាងណាក៏ដោយគេមិនដែលត្អូញត្អែទេ អេគ្រាន់តែប៉ុណ្ណឹងខឹងដែរណែបងសន្យាថាថ្ងៃក្រោយក្រោយទៀតបងឈប់លូលទាំទៀតហ่ะឥឡូវឈប់ខឹងបងតែណាឲ្យឲ្យបងសុំណែណែសុំមួយមួយមកអូន កុំអាសិនបងឯងនេះពូកែសន្យាណាថ្ងៃមុនសន្យាថា មកលើកនេះ បើមិនទាន់ ជាងថ្ងៃមុន បានរៀបការជាមួយខ្ញុំទេនោះបងមិនអាចប៉ះពាល់ខ្លួនប្រាណខ្ញុំបានទេរួចរួចសន្យាថាចាប់ពីខែផលគុណនេះទៅឲ្យឪពុកម្ដាយបងទៅស្ដីដណ្ដឹងខ្ញុំហើយដល់ថ្ងៃនេះទៀតណាសន្យាទៀតណាឥឡូវចង់សុំអីពាក្យសន្យាបងឯងនេះគ្មានបានការទេដាច់ខែផលគុណចូលខែចែក4 10ថ្ងៃទៀតទៅហើយគ្មានឃើញអ្នកណាចូលស្ដីដណ្ដឹងខ្ញុំដល់ ណែអូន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 ខឹងរឿងអីហ្នឹងហ៎ខឹងខុសហើយអូនណែចាំបងប្រាប់ណាអូនចាំបងប្រាប់ឲ្យដឹងណា មិនបាច់ប្រាប់ទេខ្ញុំដឹងណាខ្ញុំជាកូនអ្នកក្របងឯងជាកូនលោកធំមិននឹងបងទៅមិនដឹងខ្ញុំ អេកុំអាខឹងបងពៅព្រលឹងឪពុកម្ដាយបងកំពុងជាប់រវល់ធ្វើណែណែរវល់ខ្លាំងណាស់បងសន្យាថាដល់ផ្ទះលើករួចបងប្រាប់ឲ្យម្ដាយបងទៅស្ដីទៅដឹងអូនមែនតើណែណា ខ្ញុំឈប់ជឿមិនបាច់សន្យាស្អីទៀត ណែឈប់សិនឈប់ឈប់ឈប់អីណែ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  ម៉េច ណែរចនាឈប់សិនមើលចាំណែ យីស្អីញីរញ័រអី ណែឈប់ឈប់សិនរចនា ណែខ្ញុំឈប់មកជួបបងឯងទៀតដែរហើយបើមិនឃើញឪពុកម្ដាយបងចូលស្ដីមិនដឹងខ្ញុំដូចពាក្យសន្យាទេនោះខ្ញុំឈប់មកជួបមុខបងឯងរហូតកុំសង្ឃឹមថាអាចបោកប្រាស់ខ្ញុំបានឯសោះ អេឈប់សិនរចនាអេស្ដាប់បងសិនអូរចនាណែស្ដាប់បងសិន ទីផ្សារថ្ងៃនេះដូចជាមានមនុស្សកុះកសម្បើម្លេះអូចំជាសបាយមែនឯណាអាផ្លយអឺអាផ្លយអើយផ្លយ បាទ អាផ្លយ បាទ យេណៃណា នៅចិត្តហ្នឹងអូយសបាយណាស់លោកនេះសបាយអស្ចារ្យលោកនេះសបាយណាស់សបាយណាស់យីមិនដែលទេមិនដែលសបាយដល់ម្លឹងទេ អីស្អីអង្គុយញ័រមាត់ញ័រកខ្លាំងណាស់ហ៎ អូយអស្ចារ្យណាស់មិនដែលបានប្រទះភ្នែកទេលោកនេះនៅក្នុងពោះម៉ែក៏មិនដែលឃើញចឹងដែរទៀត ស្អីហ៎ស្អីអញដូចស្ដាប់មិនបានហ្មងនិយាយនឹងដូចគ្មានប្រធានគ្មានកិរិយាសព្ទត្រឹមត្រូវហ្មង គឺមានបុផាមកតងបាទ អីណាបុផា គឺថារីកស្រស់បំប្រងនៅក្នុងទីផ្សារនេះហើយមកសំគឺសំអស្ចារ្យលោកនេះសំតែម្ដងនោះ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 ឃើញទេនោះនោះអស្ចារ្យណាស់ ហើយពិតជាស្អាតអស្ចារ្យមែនអូទៅឆាប់បរទេសទៅ បាទបាទទៅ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  ឲ្យលឿន ទៅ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 